បាទជម្រាបសួរសួស្តីពុកម៉ែបងប្អូនជាទីស្រឡាញ់ថ្ងៃនេះដែរឆានែលកាំបូណូលីគីអេបងខ្ញុំចង់បង្ហាញនៅចំណេះដឹងទី 1 តទៅនឹងការរួចចំនួន Subscribe បាទនៅក្នុង Channel ដើម្បីឲ្យឆាប់គ្រប់គោលការណ៍ 1000 Subscribe 4000 ម៉ោងដើម្បីយើងអាចធ្វើការសុំមុនថៃពី YouTube បានណាអញ្ចឹងបងប្អូនដែលមានគោលបំណងចង់បង្កើត Channel ក៏ដូចជាទើបនឹងបង្កើត Channel ថ្មី បងប្អូនចង់បានចំនួន subscribe លឿននៅក្នុងមួយថ្ងៃចន្លោះពី 50 ទៅដល់ 100 subscribe បងប្អូនគួរតែងាកមកប្រើ website ចំនួន 4 ដែលខ្ញុំ recommend នេះ អញ្ចឹងគឺវាល្អមែនទែន ហើយវាជា real subscribe ពិតប្រាកដតែម្ដង ហើយនៅក្នុងមួយថ្ងៃយើងអាចរកបានចន្លោះពី 50 ទៅកាន់ 100 ផងដែរ តែបងប្អូនគ្រាន់តែចំណាយពេល ចូលមករកបន្ទុកក៏ដូចជារកកាក់នៅក្នុង website ទាំងនេះ ណា បងប្អូនអាចធ្វើបានបន្ទាប់ពី បងប្អូនប្រើប្រាស់ social media នៅក្នុងការ promote channel តាមរយៈ Telegram Facebook ក៏ដូចជា Messenger ឬក៏ Instagram ផ្សេងៗទៅកាន់មិត្តភក្តិដើម្បីពួកគាត់ជួយ subscribe បងប្អូនអញ្ចឹងក្រោយពីការ promote ទាំងហ្នឹងបងប្អូនអាចងាកមក promote channel បាទនៅតាមរយៈ website ទាំងនេះបាន ដែលខ្ញុំបានសាកល្បងរួចហើយគឺក្នុងមួយថ្ងៃបានពី 50 ជាងទៅកាន់ 100 ពិតប្រាកដមែន ណា ហើយ website ទាំង 4 នេះទី 1 ខ្ញុំ recommend ឲ្យបងប្អូនប្រើ EasyLike បាទទី 2 គឺ sysblake.org ទី 3 គឺ ytvote បាទ ytvote នេះទី 4 គឺ admefast ណានេះសុទ្ធតែជា account ដែលខ្ញុំបានប្រើរាល់ថ្ងៃ ហើយនៅក្នុងមួយថ្ងៃ ខ្ញុំរកបានច្រើនមែនទែន អញ្ចឹងតោះកុំឲ្យខាតពេលយូរចូលមើលទាំងអស់គ្នា តំបងបងប្អូនចូលមកកាន់ Google Chrome ឬក៏ browser Firefox ណាមួយដែលមានអ៊ីនធឺណិតនៅក្នុងកុំព្យូទ័រ ឬក៏ទូរស័ព្ទដៃក៏បានដែរណា អាចប្រើបាន 2 ដែរបងប្អូនចូលក្នុង Google Chrome មក បងប្អូនវាពាក្យថា Google បន្ទាប់មកបងប្អូនវាពាក្យថា azlike.com ណា បាទនេះជា azlike.com បងប្អូនសិលិកលើវាមក បន្ទាប់មកវានឹង ចេញជាភាសាអង់គ្លេស បើសិនតែចេញជាភាសាថៃ បងប្អូនទីប្រចាំក្រុមមើលកន្លែងនេះណា បងប្អូនសិលិកតអង់គ្លេសទៅ បងប្អូនចេញមើលថៃណា អញ្ចឹង បងប្អូនយូ register កន្លែងសោនេះ បន្ទាប់មកកន្លែង username បងប្អូនវាយមក ខ្ញុំសូមវាយពាក្យថា test ណា test អញ្ចឹង បើចេញពណ៌បៃតងនោះ មានន័យថាវាអនុញ្ញាតឲ្យ ប៉ុន្តែ ពណ៌ក្រហម មានន័យថាឈ្មោះនឹង ត្រូវប្រើហើយ អញ្ចឹង បងប្អូនធ្វើការរកឈ្មោះណា ដែលគេអត់ត្រូវប្រើណា បន្ទាប់មក ខ្ញុំសូមដាក់ email របស់ខ្ញុំធ្លាប់ប្រើហើយ បាទបន្ទាប់មក password បងដាក់ បងប្អូនដាក់ 6 ខ្ទង់ ឡើងទៅណា ជាអក្សរ ជាលេខក៏បាន បងប្អូន ស្រាញ់ បងប្អូន ចាំ ទេ បងប្អូន គួរតែ save នៅក្នុង notepad ឬក៏ note ផ្សេងៗ ទៅ ដើម្បី គាត់ ចំណាំ page បងប្អូន ប្រុស ដាក់ ប្រុស ស្រី ដាក់ ស្រី ណា country វា select ឲ្យ ស្រាច់ ហើយ វា you can media បន្ទាប់មក បងប្អូន tick កន្លែង subscribe នេះ មក បងប្អូន យក កន្លែង submit ណា submit បាទសូមរង់ចាំបន្តិចអូខេពេលដែលវាលោសសេះនៅ your account login មានន័យថាវា account របស់យើងជោគជ័យហើយបន្ទាប់មកបងប្អូនងាកមកលើនេះវិញបងប្អូនយកកន្លែង login នេះមកបាទអញ្ចឹងតំណឹងបងប្អូន V ដែលបងប្អូនបង្កើតនេះមក test បាទបន្ទាប់មក password បងប្អូនយកពីតា login បាទនេះពេលដែលបងប្អូនចូលមកភ្លាម បាទគឺវានឹងចេញទម្រង់បែបនេះណា ពេលដែលបងប្អូន login ចូលមកភ្លាម គឺវានឹងចេញទម្រង់បែបនេះ ហើយនេះជាឈ្មោះ បើសិនតែបងប្អូនដាក់ឈ្មោះអី គឺវាចេញឈ្មោះនឹងអញ្ចឹង ហើយនេះជា account របស់យើង យើងមានចំនួន 50 កាក់ ណា ហើយ វា free ឲ្យ យើងបង្កើតថ្មីដំបូង គឺវា free ឲ្យ 50 កាក់ អញ្ចឹង ងាកមកខាងនេះវិញ បងប្អូន ឃើញ កន្លែងនេះ កន្លែងនេះ គឺសម្រាប់ add លុយ ចូល ឲ្យ ទេ កន្លែងនេះ គឺដូរ កាក់ ទៅ លុយ ហើយ សម្រាប់ ដក លុយ ចេញ ហើយ អ្វី ដែល យើង ត្រូវ រក នោះ គឺ earn coin កន្លែងនេះ បាទ កន្លែង earn coin នេះ បាទ តាមរយៈ ការ រក ប្រាក់ កាក់ នេះ ដែរ គឺ តាមរយៈ Facebook បាទ Facebook Facebook មាន Facebook fake like fan page like photo like អី ផ្សេងៗ Instagram SoundCloud Traffic Exchange Twitter ហើយនិង YouTube បាទ YouTube ឲ្យ មាន view like subscribe ឲ្យ អញ្ចឹងគឺយើង roll នៅ កន្លែង ទាំងនេះ ណា បងប្អូន មាន Instagram Facebook ឬ ស្អី Twitter ឲ្យ បងប្អូន roll ទាំងនឹង មក ដោយ បងប្អូន គ្រាន់ តែ ចុច ណា ឧទាហរណ៍ មួយ ថា ខ្ញុំ roll subscribe ខ្ញុំ ចុច នៅ YouTube subscribe ចុះ ខ្ញុំ roll កាក់ បាទ បន្ទាប់ មក បងប្អូន នឹង ឃើញ បែប នេះ បងប្អូន ចុច កន្លែង subscribe បាទ បន្ទាប់ មក បងប្អូន ចុច ពាក្យ ថា subscribe បងប្អូន បិទ ទៅ វិញ បាទ វានឹង load វិល អញ្ចឹង
hay vì nó chồ chồ một không kể này bao giờ bom pol mình chấm bài thả khơi như ấy là ngay thì bom pol cứ subscribe tới mình tiền từ mà bom pol subscribe tới vì nó chồ chồ từ không account bao giờ to lại lùi cả từng lần chẳng á bom pol subscribe là hốt và tập mọi bom pol bom pol mình chơi chất bom pol skip về cho những tới skip chẳng các bạn nữa skip skip tới vì về load chẳng tham gia một tiền chẳng á បងប្អូនព្យាយាមរយបានច្រើនទៅបងប្អូនដែលទើបនឹងបង្កើតថ្មីអាខុនថ្មីគឺបងប្អូនអាចរយបានច្រើនមែនទែនណាបងប្អូនអាចរយបានមួយថ្ងៃ 500 កាក់អញ្ចឹងណាហើយបន្ទាប់មកពេលដែលបងប្អូនរយបានច្រើនហើយណាបងប្អូនរយបានកាក់បងប្អូននៅកន្លែងនេះច្រើនហើយបងប្អូនធ្វើការប្រម៉ូតឆាណែលរបស់បងប្អូនណាបងប្អូនធ្វើការប្រម៉ូតឆាណែលបងប្អូននៅលើវេបសាយហ្នឹងដោយបងប្អូនគ្រាន់តែចូលកន្លែង add page នេះមក បងប្អូនយកឆាណែលអាយឌីបងប្អូនបងប្អូនចូលមកថ្មីមកបងប្អូនវាពាក្យថា YouTube អញ្ចឹងYouTube បងប្អូនប្រកាសជាដាក់ឆាណែលបងប្អូនហើយអញ្ចឹងបងប្អូនចូលមកយកឆាណែលបន្ទាប់មកបងប្អូនធ្វើការ copy ត្រឹមអក្សរ U នេះនៅខាងលើណាបងប្អូនធ្វើការ copy ត្រឹមអក្សរ U នេះមកបាទបងប្អូន copy វាមកបងប្អូនចូលទៅក្នុង website បន្ទាប់មកវានឹងចេញបែបនេះនៅកន្លែង YouTube username នេះបងប្អូនធ្វើការផាស់ account ដែលបងប្អូនកូពីមិញមកបាទផាស់ចូលមកបន្ទាប់មកខាន់ពេលคลิกនេះបងប្អូនយកមួយខាន់មកខ្ញុំរីគមិនឲ្យមួយខាន់ដើម្បីឲ្យគេឆាប់ឃើញបើមិនណាបងប្អូនយកខាន់តិចពេកគឺ ចឹងកន្លែងនេះដែរខ្ញុំចង់ប្រាប់បងប្អូនតិចវានឹងលោត successful account exit ណាប៉ុន្តែដោយសារកុំព្យូទ័របស់ខ្ញុំប្រើពី account អញ្ចឹងគឺវាអត់អោយទេណាបើសិនតែកុំព្យូទ័របងប្អូនអត់ទាន់បានប្រើទេបងប្អូនគ្រាន់តែបង្កើត register រួចបងប្អូនអាចទៅបាទបងប្អូនអាចទៅគឺវានឹងចេញ បងប្អូនចុចឡាញ់មកពេចបងប្អូនសិលីយកពាក្យថា YouTube subscriber អញ្ចឹងវានឹងចេញបែបនេះណាបងប្អូនវានឹងចេញឲ្យបែបនេះណាក្នុងមួយថ្ងៃមានមើលប្រមាណហើយទូទៅប្រមាណអីអញ្ចឹងណាវានឹង enable អញ្ចឹងចំណុចហ្នឹងខ្ញុំចង់បង្ហាញទៅនឹងឯងបងប្អូនខ្ញុំចង់បង្ហាញកន្លែងហ្នឹងឯងប៉ុន្តែដោយសារតែកុំព្យូទ័រខ្ញុំមានពីអខោនអញ្ចឹងវាអត់លោតទេខ្ញុំចង់បង្ហាញពីចំនួននៃការរូសubscribe ឲ្យស៊ីផ្សេងបងប្អូនគ្រាន់តែធ្វើត
lên video rồi thay máu đợi cả subscribe đợi cả like Facebook đợi cả like Instagram follow với xem xem chứ đâu chẳng là mấy tụ bạn cả nó không website nó đọc đồ cho mình cặp một chẳng cứ vì nâng và chọn dây tha vì là ổ bom bổn ai rồi bạn subscribe bật bật mình nè và sau này bom bổn mình chung ngon lại bom bổn ai comment nó trong video khi nhầm bán hay khi nhầm nâng thơ và hay khi nhầm nâng thơ video bằng to tiết nở website TP này để xa ta bật sẵn khi nhầm thơ tầng 4 cứ video bỏ khi nhầm về phê chẳng khi nhầm bị bạc không cả upload chẳng khi nhầm thơ video này chỉ phạt môi phạt pin chẳng bom bổn đồng bây bom bổn nghe sử dụng phong hay video bỏ khi nhầm mình dạy bê clay bom bổn nghe mơ phong nè bởi khi nhầm thơ cắt pê clay bom bổn tam ở tuấn bom bổn là dùng cho bà pika bằng cả đã channel ID đã xem xét nâng cao prak ru coin em xem xét nhớ bom bổn cho nó chơi nhớ khi nhầm bật cả đầu mũi đâm bay bom bổn nghe dồn nè mở hai cái nghe dồn tại mà đòn nè chẳng phải được bom bổn ad page mà bom bổn ad page cho bài này và bom bổn ad page cho bài này cứ page channel ID bom bổn cứ nâng không nâng tại mà đòn nữa bắt tân à để chẳng lo thay bom bổn còn là rô tất cả đâm bay bên cho biết tập ban này ở miền này bên trái thì thế bom bổn trong cái và bớt sân là bom bổn trong cái bom bổn cho mò cái này bên trong một hai ni máu bom bổn cho bị indit nè cho bị indit nè nè cho bị indit nâng tới bom bổn nâng chân cái này nói cái vì ở tầm rồi bom bổn cái bom bổn trong đạp xin click bom man ấy bom man chẳng ấy thôi ấy bom bổn cái các bạn này nè chẳng cứ website nâng cứ miền tập phần năng ấy miền tập phần năng ấy nè miền tập phần năng ấy nhưng có trong bằng hai móc ổn phần năng
ឆ្ងល់អ្វីបងប្អូនអាចសួរខ្ញុំបាននៅខាងក្រោមណាអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនក៏ដូចជាការគាំទ្រស្រឡាញ់សូមកុំភ្លេចជួយចុច Subscribe មួយផងដែរហើយសញ្ញារូបគំដឹងដើម្បីទទួលបាននូវវីដេអូចែករំលែកថ្មីៗទៅតាមចំណេះដឹងដែលខ្ញុំមានសូមអរគុណច្រើនសូមគោរពលាបងប្អូន